ok video này dươngនឹងសិក្សាពីរបៀបបង្កើតសិនដើម្បីបង្ហាញផ្នែកមួយនៃទេរបស់យើងនេះ object របស់យើងណាអូខេអញ្ចឹងដើម្បីបង្កើតសិនយើងបង្កើតសិនមួយសម្រាប់ perspective នេះសោះនេះសិនណាអូខេអញ្ចឹងយើងដើម្បីបង្កើតសិនយើងចូលទៅview អូខេលោកគ្រូបង្រៀនវាបន្តិចអូខេចូលទៅក្នុង view ហើយ animation add sun អូខេយើងមកចូលមកក្នុងsunហ្នឹងយើង add sun មួយសិនអញ្ចឹងពេលយើង add sun ហើយបាននេះមកយើង save as new style អញ្ចឹង create sun អូខេពេលយើង create sun នេះ sun របស់យើងដែលយើងអាច right click ហើយ rename បានអូខេយើងដាក់ឈ្មោះតា perspective អូខេសេអសធំក៏បានដែរធំទាំងអស់ perspective perspective អូខេ perspective សេ perspective បានហើយ enter បែបនេះយើងនឹងឃើញមាន perspective បែបហ្នឹងប៉ុន្តែលោកគ្រូចង់បានមើលពីខាងមុខអញ្ចឹងលោកគ្រូមកប្រើវាជាមួយនឹង front នៅត្រង់ view នេះណាមានពាក្យ front click លើ front អូខេហើយយើងត្រឡប់មកវិញយើងមើល front របស់យើងប៉ុណ្ណឹងអត់ត្រឹមត្រូវតាមអ្វីដែលយើងចង់បានទេពីព្រោះ front មែនប៉ុន្តែវាជា perspective អូខេអញ្ចឹងយើងចង់ឃើញ front ទាំងឲ្យស្អាតតែម្ដងត្រូវតែយកវាទៅជាparallel អញ្ចឹង select camera ហើយយក parallel អូខេនេះឃើញណាយើងបាន parallel មកយើងឃើញខាង front ខាងមុខយើងស្អាតបែបនេះអូខេអញ្ចឹងយើងបង្កើតសិនថ្មី view អូខេដាក់មកទៅហ្នឹង view animation action អូខេ click action មកយើងបានសិនថ្មីហើយនេះ action right click លើសិនហ្នឹងហើយ rename ដាក់ពាក្យថា front អូខេ front យើងថែមពាក្យ view ទៀតក៏បានដែរដើម្បីចំណាំយើង front view អូខេយើងមាន front view ហើយយើងត្រឡប់មកវិញយើងថាយើងត្រូវការទៅខាងស្ដាំអញ្ចឹងយើងចុចកន្លែងនឹងម្ដងទៀតនៃនេះស្ដាំដៃ right view click មកយើង right view អូខេយើងមកមើលរបស់យើងនេះ right view ហើយយើងចង់ទាញវាខិតមកបន្តិចក៏បានដែរអូខេ right view បែបនេះណា right view អញ្ចឹងយើងបង្កើតសិនមួយទៀត view animation ហើយសិននេះណា right click rename ហើយយើងដាក់ថា right view enter អូខេយើងមាន right view ហើយយើងថាមាន left view click លើ left យើងឃើញមាន left view បែបនេះអញ្ចឹងបង្កើតម្ដងទៀតដដែលគឺយើងចូលទៅក្នុង view animation ហើយ action ហើយ right click rename ហើយយើងដាក់ថា left view អូខេ left view enter ហើយយើងថាយើងត្រូវការមើលពីក្រោយដែរអញ្ចឹងយើងចូលលើ back view អូខេ back view អញ្ចឹងយើង click លើ back យើងបង្កើតសិនថ្មី view animation action right click លើវា rename back view អូខេ back view enter យើងថាឡើងយើងមើលពីលើវិញម្ដងអញ្ចឹង top click ម៉ៅមក top អូខេតូចតិចtop អូខេ click មកហើយពង្រួមបន្តិចបែបនេះអូខេកន្លែងនេះ top អញ្ចឹងយើងបង្កើតសិនថ្មី view animation action ហើយ top top view
right click សិន OK click មក right click rename top view top view OK enter យើងមាន top view ឥឡូវនេះយើងបានអស់ហើយយើងថាលោកគ្រូខ្ញុំចង់បង្ហាញវា perspective អញ្ចឹងយើង click លើ perspective មួយនេះ perspective click លើ perspective របស់យើងនឹងរត់មក perspective បែបនេះ click លើ front view យើងនឹងរត់មក front view អូខេ click លើ right view មក right view បែបនេះ left view អូខេមកបែបនេះហើយ back view ដែលយើងមានណា top view មើលពីខាងលើបែបនេះអញ្ចឹងយើងមាន view គ្រប់យ៉ាងហើយយើងថាលោកគ្រូខ្ញុំចង់ពុះវាណាអញ្ចឹងយើងចូលទៅ perspective សិនក៏បានដែរនឹង perspective ហើយយើងចង់ពុះវាយើងពុះបែបម៉េចអញ្ចឹងយើងមកប្រើជាមួយនឹង section ណាយើងអូខេយើងត្រឹមតែប៉ុណ្្នឹងសិនសម្រាប់វីដេអូខ្លីៗទៅបានហើយកុំឲ្យវែងពេកលើរបៀបបង្កើតសិនលោកគ្រូបានបង្ហាញហើយយើងក៏អាច play សិនបានដែលយើងចូលក្នុង view animation ហើយចុច play អូខេចុច play នៅពេលដែលយើងចុច play យើងអាច play វាបាននេះ perspective មក front អូខេទៅ right ទៅ left អូខេហើយទៅ back ហើយ top view អូខេចឹងនេះជា view របស់យើងដែលយើងអាចមើលវាបានយើងរត់វាតាមដើម្បីដែលយើងចង់មើលវាបានតាមចិត្តអូខេធ្វើបានបែបនេះអញ្ចឹងនៅក្នុង sketchup យើងអាចធ្វើបែបនេះបានណាអូខេអូខេអញ្ចឹងយើង stop សិនទៅអូខេយើង click វា stop ហើយ perspective របស់យើងត្រឡប់មកវិញបែបនេះអូខេអញ្ចឹងវីដេអូនេះយើងនិយាយអំពីសិនអូខេនិយាយពីសិនបញ្ចប់ត្រឹមហ្នឹងហើយអរគុណឬក៏យើងចង់បន្តតិចទៀតសិនអូខេនៅក្នុងសិនដដែលនេះយើងឃើញមាន update យើងឃើញមាន previous សិនយើងឃើញមាន next សិនយើងឃើញមាន setting អូខេយើងអាច click លើ setting ហើយយើងមកមើលលើវានៅលើ setting animation នេះយើងឃើញមាន enable setting transition 2 second យើងអាចយក1 second កន្លះឬក៏1 second ក៏បានដែរដើម្បីយើងកុំឲ្យឆ្ងាយពេកសិន delay អាចកន្លះ second បានហើយឬក៏1 second អញ្ចឹងទៅ delay វាទុកឲ្យវាយូរតិចអូខេអញ្ចឹង1 second នេះtransition របស់វាចឹងប៉ុណ្្នឹងដែរទៅយើងសាកល្បងសិនមើលណាយើងមកមើលរបស់យើងវិញហើយយើង play ម្ដងទៀតយើង play ចុច play ម្ដងទៀតអូខេចាប់ផ្ដើមនឹងលឿនជាងមុនបន្តិចអូខេលឿនជាងមុនចឹងលឿនជាងមុនគុណ2ពីព្រោះមុន2 second ឥឡូវតែ1 second ទេអូខេបែបនេះហើយបើយើងចង់ទុកឲ្យវាយូរកន្លែងហ្នឹងមើលយូរជាងហ្នឹងយើងដាក់1 second កន្លះឬ2 second មកកន្លែង delay ណាហើយ delay បាញ់អូខេអញ្ចឹងយើងប៉ុណ្្នឹងសិនណាមកដល់ទៅនេះវិញឬក៏ front បែបនេះវិញសិនអូខេអរគុណច្រើនសម្រាប់វីដេអូនេះគឺវីដេអូទាក់ទងជាមួយនឹងសិនណាអរគុណ